សួស្តីប្រិយមិត្តវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងពិភពរឿងនិទានហើយថ្ងៃនេះដែរយើងនឹងពិពណ៌នារឿងមួយដែលមានចំណងជើងថាបុរសម្រាមដៃ6កាលពីយូរយារណាស់មកហើយនៅក្នុងភូមិតូចមួយដែលនៅក្បែរព្រៃរបោះមានកូនប្រុសម្នាក់កើតមកមានអ្វីខុសពីមនុស្សធម្មតាគឺគាត់មានម្រាមដៃ6នៅលើដៃតែមួយពេលអ្នកភូមិឃើញដូច្នេះពួកគេភ័យខ្លាចណាស់ហើយបាននិយាយតៗគ្នាថាក្មេងនេះគឺជាមនុស្សចង្រៃមិនយូរប៉ុន្មានក្រោយគាត់កើតមកឪពុកម្ដាយរបស់គាត់ក៏បានស្លាប់ចោលទុកឲ្យក្មេងតូចម្នាក់នេះរស់ជាមួយនឹងជីដូនចាស់ម្នាក់អ្នកភូមិមួយចំនួននៅតែចោទប្រកាន់ពីការស្លាប់របស់ឪពុកម្ដាយរបស់គាត់គឺដោយសារតែក្មេងដែលមានម្រាមដៃ6នេះទោះជាយ៉ាងណាជីដូនរបស់គាត់មិនដែលជឿលើពាក្យនោះឡើយគាត់តែងតែថែរក្សាចៅប្រុសដោយក្តីស្រឡាញ់និងបង្រៀនឲ្យគាត់ធ្វើជាមនុស្សល្អជានិច្ចក្មេងប្រុសលុះបើបានធំឡើងហើយគាត់គឺជាបុរសដែលមានចិត្តល្អនិងសុភាពរាបសារនិងខិតខំធ្វើការជានិច្ច គាត់មានទេពកោសល្យពិសេសមួយ គឺពូកែលេងភ្លេងឧបករណ៍តន្ត្រីបុរាណបានយ៉ាងពិរោះពេលគាត់លេងចាប៉ីសូរសំឡេងរបស់វាធ្វើឲ្យអ្នកស្ដាប់ មានអារម្មណ៍សប្បាយនិងស្ងប់ស្ងាត់បន្តិចម្ដងបន្តិចម្ដង អ្នកភូមិក៏ចាប់ផ្ដើមសរសើរគាត់ នៅថ្ងៃមួយ មានក្មេងស្រីដ៏ស្រស់ស្អាតម្នាក់នៅក្នុងភូមិបានឮសូរសំឡេងខ្លុយរបស់គាត់ផ្លុំនាងចូលចិត្តសូរសំឡេងនេះណាស់ ហើយពេលដែលពួកគាត់ទាំងពីរនាក់បានស្គាល់គ្នាគាត់ក៏មានចិត្តស្រឡាញ់លើគ្នាប៉ុន្តែឪពុកម្ដាយរបស់នាងមិនពេញចិត្តឡើយពួកគេបាននិយាយថាបរិសុទ្ធដែលមានម្រាមដៃ6គឺជាមនុស្សចង្រៃដូច្នេះគាត់មិនអាចអនុញ្ញាតឲ្យកូនស្រីរបស់គាត់ទៅរៀបការជាមួយបានទេបរិសុទ្ធនោះបានសុំអង្វរដោយចិត្តស្មោះទីបំផុតឪពុកម្ដាយខាងស្រីបានដាក់លក្ខខណ្ឌមួយ បើសិនជាបុរសនោះព្រមកាត់ម្រាមដៃដែលលើសនោះចេញទើបគាត់យល់ព្រមឲ្យបុរសនោះរៀបការដោយសារតែសេចក្តីស្រឡាញ់បុរសនោះបានសម្រេចចិត្តកាត់ម្រាមដៃទី6របស់ខ្លួនបន្ទាប់មកគាត់ក៏យកម្រាមដៃនោះទៅកប់នៅខាងក្រោយផ្ទះពេលវេលាបានកន្លងផុតទៅអស់មួយរយៈថ្ងៃមួយមានរឿងដ៏អស្ចារ្យបានកើតឡើងកន្លែងដែលគាត់កប់ម្រាមដៃរបស់គាត់បានដុះឡើងជាដើមឈើដ៏ធំមួយដើមឈើនោះមានមែកធាងដ៏ស្រស់ស្អាតនិងមានផ្លែជាច្រើនផ្លែវាទុំវាមិនធ្លាក់ជាផ្លែធម្មតាទេប៉ុន្តែវាប្រែក្លាយជាមាសនិងប្រាក់ធ្លាក់ចុះមកក្រោមអ្នកភូមិទាំងអស់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចាប់តាំងពីថ្ងៃនោះមកមនុស្សនៅក្នុងភូមិក៏ឈប់ហៅគាត់ជាមនុស្សចង្រៃទៀតពួកគេដឹងថាបរិសុទ្ធដែលមានម្រាមដៃ6មិនមែនជាមនុស្សអាក្រក់ទេតែជាមនុស្សដែលមានគុណធម៌និងសំណាងល្អបរិសុទ្ធនោះនិងនារីដែលគាត់ស្រឡាញ់ក៏បានរៀបការរស់នៅជាមួយគ្នាដោយក្តីសុខហើយគាត់នៅតែបន្តលេងភ្លេងឲ្យអ្នកភូមិស្ដាប់ជានិច្ចនៅក្នុងគំនិតអប់រំក្នុងរឿងនេះមនុស្សមិនគួរវាយតម្លៃទៅលើអ្នកដទៃតាមរូបរាងខាងក្រៅនោះទេព្រោះមនុស្សដែលមើលទៅខុសពីគេអាចនឹងមានគុណតម្លៃនិងសមត្ថភាពពិសេសដ៏អស្ចារ្យក៏ថ្វាបានហើយសាច់រឿងបរោះម្រាមដៃ6ក៏ត្រូវបានបញ្ចប់តែត្រឹមនេះហើយបើមានចន្លោះខ្វះខាតត្រង់កន្លែងណាក៏សូមមេត្តាខន្តីអភ័យទោសពីសំណាក់បងប្អូនប្រិយមិត្តអ្នកទស្សនាហើយខ្ញុំបាទក៏សូមអរកាយគ្រប់លាជួបគ្នានៅពេលវេលាលើកក្រោយបាយបាយ។